Wow, that is unbelievable, man. បងប្អូនមានផ្លែទេបើក្បាលមកភ្លៀងសម្រាប់គូចុងក្រោយឃើញមកឆ្ងល់ទាំងពីរតែម្ដងបាទនេះម្ចាស់ខ្សែក្រវ៉ាត់មាន Extreme ក្នុងប្រភេទទម្ងន់51គីឡូក្រាមគុណខ្មែរកងចិញ្ចរៀមហើយឥឡូវនេះកំពុងតែអប់ឡុកហើយនរណាគ្រាន់តែលើឈ្មោះថាបែកកមហាម៉ាត់ក៏ញញៀនដែរក៏ប៉ុន្តែមានម្នាក់គឺមិនញញៀនឡើយសូមខ្លួនមកអង្រួតនៅលើសង្វៀន Extreme គឺនេះដែរនៅវត្តនេះអរលោកស្រីនិងនាងកញ្ញាជាទីមេត្រីគណៈធិបតីជាទីគោរពខ្ញុំអញ្ជើញកីឡាករទាំងពីរមកឡើងលើសង្វៀន Extreme នេះចុះបញ្ជាក់និងជម្រាបជូនជាផ្លូវការថាជំនួបរវាងបែបកមហាម៉ាត់និងនៅវត្តនេះនឹងកើតឡើងនាខែមិថុនានេះអាចតែម្ដងបាទក្នុងអំឡុងខែមិថុនាក៏ប៉ុន្តែមិនឲ្យទៅដល់ចុងខែទេនាំតែបងប្អូនទន្ទឹងរង់ចាំយូរចឹងថ្ងៃនេះយកពេលវេលានេះដើម្បីជម្រាបជូនប្រកាសឲ្យបានជ្រាបជាផ្លូវការតែម្ដងហើយការប្រកួតនេះទៀតសោតគឺប្រកួតគុនខ្មែរកងចិញ្ចរៀមប្រាប់ទឹកតែម្ដងអត់ឲ្យពិបាកក្នុងការកាត់ទឹកដីពិបាកបងប្អូនជិះពេកទេអញ្ចឹងសូមចាប់ដៃគ្នាមួយបាទចាប់ដៃគ្នាដើម្បីបញ្ជាក់ពីសក្ខីភាពលោករាស៊ីបងប្អូនមហាជនគុនខ្មែរទេសនានៅទីនេះបងប្អូនដែលកំពុងទេសនាតាមเพจតាមរយៈទូរទស្សន៍ក៏ជាប្រសិទ្ធស័ក្តិសិទ្ធិដូចគ្នាគូព្រេងមិនព្រាត់ទេប្រសិនមកចង់ជួបគ្នាវិញExtremeផ្ដល់ជូនសូមអរគុណអ្នកទាំងពីរអរគុណលោកនាងមហាម៉ាត់វីហូបជាផលិតផលបំពន់សុខភាពសន្លាក់សរសៃអាស៊ីតវីហូបហើយជា